សូមស្វាគមន៍មកកាន់ការសិក្សានៅ Python programming language ហើយនៅក្នុងវគ្គនេះបាទខ្ញុំនឹងធ្វើការលើកចុងនៅ bytearray ហើយនៅ byte បាទយកមកចែកជូនមេរៀនបងប្អូនគ្នាអញ្ចឹងវាច្បាស់ណាស់បាទគឺជាការ convert បាទនៅ object មួយបាទទៅកាន់ bytearray ឬក៏ byte ដើម្បីយើងអានអូខេអញ្ចឹងឧទាហរណ៍ថានៅខាងលើនេះមានថាx city code ទៅកាន់25ហើយដើម្បី convert ជាប្រការ result មួយមិនមែន result ទូច city code ទៅកាន់ x សពទៅ city code ទៅកាន់ bytearray ទៅផាឲ្យ x នេះហើយឥឡូវបើសិនខ្ញុំ print លទ្ធផលនៅ result ឥឡូវគឺវាធ្វើការ load បាននៅ bytearray ដែលមាន contain នៅ bytearray វានិយាយថា bytearray b ហើយនឹង bytearray ដែល contain នៅ 25 លេខអញ្ចឹងហើយច្បាស់ថា25លេខមិនមានបិទឥឡូវ result នេះខ្ញុំធ្វើការ cut ដល់ខ្ញុំវាដល់លេខនេះលេខខ្ញុំផាមកចេះព្រោះលេខនេះវាខុសឆ្លងចំនួនបើសិនជាខ្ញុំប្រើ play ឥឡូវគឺវាដល់25ខ្ទង់នេះ25ខ្ទង់ដូចគ្នាអូខេ perfect ឥឡូវយើងចាប់ចូលទៅកាន់ byte វាដល់2ហ្នឹងវាដូចគ្នាបាទនិយាយទៅវាដូចតែគ្នាតែគ្រាន់តែវាមួយ print មាន bytearray វាមុខមួយ print មានអត់មាននៅ bytearray វាមុខប៉ុណ្្នឹងហើយកន្លែងនេះនិយាយថាវាជា byte បាទ byte ហើយខ្ញុំធ្វើការនិយាយថា result ដូចគ្នាហ្នឹងកូនបាទហើយខ្ញុំ press play ឥឡូវគេដូចតែគ្នាបាទដូចតែគ្នាប៉ុន្តែអត់មាន bytearray វាមុខវាអត់មាននិយាយថា bytearray វាមុខទេបាទតែវានិយាយថា b វាមុខនេះហើយជាមួយយើង which is return វាទៅកាន់ line បន្តិចដើម្បី calculate line ហើយច្បាស់ណាស់បាទគឺ25ខ្ទង់ដូចគ្នាអញ្ចឹងសួរថាវាខុសទៅគ្នាវាខុសទៅគ្នាយ៉ាងម៉េចបាទរវាង bytearray នៅក្នុង Python so basically បាទ bytearray នេះវាខុសទៅគ្នាត្រង់តែ byte គឺបើនិយាយចំទៅគឺយើងមិនអាច modify កើតបាទនៅពេលដែលយើង convert វាទៅកាន់ byte យើងមិនអាច modify កើតហើយ bytearray នេះគឺវាជានៅពេលយើង convert វាទៅកាន់ bytearray បាទគឺយើងអាច modify វាកើតបាទអញ្ចឹងមានន័យថា byte យើង convert ទៅកាន់ byte គឺយើងមិនអាចកែក៏ទេបាទ code គឺនៅថ្មឹងយ៉ាងនេះហើយបើសិនជាយើង convert ទៅកាន់ bytearray បាទ code គឺយើងអាចកែវាកើតបាទយើងអាចទៅសេថែមលើយ៉ាងម៉េចនោះឯងបាទគឺ bytearray ហើយនេះមិនមែនប្រើតែមួយ integer អញ្ចឹងនេះបាទប្រើសង្កបានគ្រប់ data type ទាំងអស់ object ទាំងអស់និយាយទៅអញ្ចឹងនៅក្នុងវគ្គនេះគឺតែប៉ុណ្្នឹងហើយយើងនឹងបន្តទៀតបាទ